ជំរាបសួរបាទពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាទីនឹករលឹកបានបាទនាព្រឹកថ្ងៃអាទិត្យដ៏សប្បាយរីករាយនេះបាទដើម្បីជាការចូលរួមចំណែកនៅក្នុងការកាត់បន្ថយភាពងាយហត់របស់ពុកម៉ែបងប្អូនកូនក្មួយនោះបាទខ្ញុំសូមផ្ដល់នូវផ្ទាំងទស្សនីយភាពបាទជាការអត្ថាធិប្បាយអមដោយរូបភាពបាទដែលបានដកស្រង់ចេញពីរឿងអប្សរាមហាអង្គរបាទខ្ញុំបានធ្វើការអត្ថាធិប្បាយបាទអំពីចរិតលក្ខណៈរបស់តួអង្គបាទក៏ដូចជាដំណើររឿងខ្លះៗបាទនៅក្នុងរឿងអប្សរាមហាអង្គរបាទចែកជូនពុកម៉ែបងប្អូនកូនក្មួយបានទស្សនាជាច្រើនវីដេអូរួចមកហើយបាទថ្ងៃនេះដែរបាទខ្ញុំសូមលើកយកតួអង្គដ៏សំខាន់មួយរូបទៀតបាទផ្នែកនារីរបស់យើងបាទនៅក្នុងរឿងអប្សរាមហាអង្គរបាទមានឈ្មោះថាឆផ្កាបាទឆផ្កាគឺជាកូនស្រីរបស់លោកគ្រូអាចារ្យដែលបង្ហាត់បង្រៀនបាទមុខវិជ្ជាអក្សរសាស្ត្រទៅដល់បេក្ខជនបាទដែលត្រៀមប្រឡងប្រកួតប្រជែងដណ្ដើមយកជើងឯកអក្សរសាស្ត្រប្រចាំព្រះនគរបាទឆផ្កាគឺជាយុវតីមួយរូបបាទដែលប្រកបទៅដោយរូបឆោមលួមពណ៌ដ៏ស្រស់ល្អឯកពិបាកនឹងរកនារីណាមកប្រៀបផ្ទឹមបាទដែលមានរូបសម្រស់ស្រស់ស្អាតបូករួមជាមួយនឹងនិស្ស័យស្រឡាញ់ខាងសិល្បៈរបាំផងនោះឆផ្កាក៏បានសម្រេចចិត្តចូលរួមនៅក្នុងការប្រកួតប្រជែងដើម្បីដណ្ដើមតំណែងជាតួឯកអប្សរាប្រចាំព្រះនគរបាទក្រោមការប្រកាសដំណឹងរបស់អ្នកអង្គម្ចាស់នុនបាទដែលទទួលព្រះរាជបញ្ជាពីព្រះរាជានិងព្រះរាជអគ្គមហេសីបាទនៅក្នុងកំឡុងពេលវឹកហាត់ដើម្បីប្រកួតប្រជែងដណ្ដើមតំណែងតួឯកអប្សរាប្រចាំព្រះនគរនោះបាទបេក្ខនារីទាំងអស់បាទត្រូវស្នាក់នៅរួមគ្នានៅក្នុងដំណាក់វប្បធម៌បាទហើយនៅក្នុងដំណាក់នេះហើយដែលឆផ្កាបានមកជួបជាមួយនឹងអប្សរបាទព្រះនាងអំពើពេជ្ររួមទាំងព្រះនាងអំពើមាសបាទក៏ដូចជាបេក្ខនារីផ្សេងទៀតបាទដោយមាននិស្ស័យល្អបាទឆផ្កាត្រូវបានព្រះនាងអំពើពេជ្របាទនឹងអប្សរបាទស្រឡាញ់រាប់អានស្និទ្ធស្នាលនឹងឆផ្កាប្រៀបដូចជាបងប្អូនរួមផ្ទៃតែមួយបាទក្រុមហ៊ុនទាំង3បានក្លាយទៅជាមិត្តសម្លាញ់នឹងគ្នាបាទក្នុងរយៈពេលកំពុងតែធ្វើការវឹកហាត់នោះបាទក្រុមហ៊ុនទាំង3គឺជាមនុស្សស្រីដែលមាននិស្ស័យល្អដូចគ្នាជាមនុស្សស្រីដែលមានសិលធម៌គុណធម៌និងសច្ចធម៌បាទគឺជាមនុស្សស្រីដែលមានមនោសញ្ចេតនាមានបេះដូងទូលំទូលាយល្អដូចគ្នាបាទហើយក៏គ្មានគំនិតច្រណែននន្ទាឈ្នានេះចំពោះអ្នកណាម្នាក់នោះឡើយក្រុមហ៊ុនទាំង3ពុំយកការប្រកួតប្រជែងធ្វើជារឿងសំខាន់ដែលនាំឲ្យប៉ះពាល់ទៅដល់ទំនាក់ទំនងរាប់អានគ្នានោះឡើយបាទផ្ទុយទៅវិញនៅក្នុងពេលកំឡុងហាត់រៀននេះបាទគឺក្រុមហ៊ុនទាំង3រឹងរិតតែមានការស្រឡាញ់រាប់អានគ្នាខ្លាំងឡើងគឺបានខ្លាយទៅជាមិត្តដែលមានចិត្តមួយថ្លាមួយបាទក្រឡេកទៅមើលព្រះនាងអំពើមាសវិញគឺទ្រង់ពុំមានប្រតិរីករាយការដែលឃើញព្រះនាងអំពើពេជ្រមានទំនាក់ទំនងជាមួយនឹងនាងអប្សរឬជាមួយនឹងនាងឆផ្កានោះឡើយពីព្រោះព្រះនាងអំពើមាសចង់ឲ្យព្រះនាងអំពើពេជ្ររាប់អានតែអ្នកណាដែលមានឋានៈខ្ពង់ខ្ពស់ពលគឺពុំមែនជាមនុស្សស្រីដែលមកពីត្រកូលប្រជារាស្ត្រធម្មតាឬក៏ជាសេដ្ឋីនោះឡើយគឺយ៉ាងហោចណាស់ក៏ត្រឹមមានឋានៈចាប់ពីកូនអ្នកអង្គម្ចាស់ឡើងទៅដែរបាទប៉ុន្តែព្រះនាងអំពើពេជ្រពុំបានធ្វើតាមប្រតិយរបស់ព្រះនាងអំពើមាសនោះឡើយជាហេតុធ្វើឲ្យព្រះនាងអំពើមាសកាន់តែស្អប់អប្សរហើយនឹងឆផ្កាមួយទ្វេជា10បាទហើយនៅក្នុងកំឡុងពេលហាត់រៀនរបាំអប្សរានៅដំណាក់វប្បធម៌នោះបាទគឺមានរឿងរ៉ាវជាច្រើនបានកើតឡើងដោយសារតែព្រះនាងអំពើមាសបាទព្រះនាងអំពើមាសបានកសាងនៅរឿងជាច្រើនក្នុងគោលបំណងដើម្បីធ្វើបាបអប្សរហើយនឹងព្រះនាងអំពើពេជ្របាទជាហេតុធ្វើឲ្យអ្នកគ្រូរបាំបាទនឹងសិស្សដែលត្រូវមកហាត់រៀននៅទីនេះបាទឈឺក្បាលដោយសារព្រះនាងអំពើមាសមិនស្ទើរនោះឡើយបាទទោះជាព្រះនាងអំពើមាសបានធ្វើការអប់លុកបាទនៅក្នុងកំឡុងពេលហាត់រៀននៅដំណាក់វប្បធម៌នេះយ៉ាងណាក៏ដោយក៏អ្នកគ្រូបង្ហាត់របាំបានធ្វើការដោះស្រាយបញ្ហារឿងបាទប្រកបទៅដោយភាពយុត្តិធម៌បាទពុកម៉ែបងប្អូនកូនក្មួយប្រកាសជាចង់ដឹងណាស់ហើយថាបាទតើមានរឿងអ្វីកើតឡើងខ្លះនៅក្នុងកំឡុងពេលកំពុងតែហាត់រៀនរបាំអប្សរានៅដំណាក់វប្បធម៌មួយនេះបាទហើយក៏រឹតតែចង់ដឹងទៀតថាបាទតើតួអង្គនារីណាមួយបាទដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់គ្រងតំណែងជាតួឯកអប្សរាប្រចាំព្រះនគររបស់យើងនាសម័យអង្គរនោះបាទហើយពុកម៉ែបងប្អូនកូនក្មួយបាទអាចទៅមើលនៅវីដេអូរបស់ខ្ញុំដែលបានធ្វើរួចមកហើយបាទដែលនិយាយអំពីតួអង្គសំខាន់ក៏ដូចជាដំណើររឿងខ្លះៗនៅក្នុងរឿងអប្សរាមហាអង្គរបាទនៅពេលដែលបានទស្សនាគ្រប់វីដេអូហើយបាទគឺមុខជាអាចយល់បានអំពីដំណើររឿងខ្លះបាទជាពិសេសអំពីចរិតលក្ខណៈរបស់តួអង្គសំខាន់នៅក្នុងរឿងនេះទាំងមូលតែម្ដងបាទរងចាំជួបជាមួយខ្ញុំបាននៅវីដេអូក្រោយៗទៀតបាទដែលនិយាយអំពីតួអង្គផ្សេងទៀតបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទសូមជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទ